ប្រហែលថ្ងៃហ្នឹងគឺអ៊ីនធឺណិតធ្វើទុកមែនតើតោះអញ្ចឹងថ្ងៃហ្នឹងយើងនិយាយអំពីអ៊ីនធឺណិតបាទនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពីល្បឿនអ៊ីនធឺណិតរបស់ទូរស័ព្ទបាទ Mobile Data ថាតើល្បឿនអ៊ីនធឺណិតដែលប្រើជាមួយទូរស័ព្ទប្រទេសណាដែលមានល្បឿនលឿនជាងគេនៅប្រទេសកម្ពុជាយើងគឺមានល្បឿនអ៊ីនធឺណិតជាមធ្យមភាគចាប់ពី 16-17 មេកាបីត per second ដែលទិន្នន័យនេះគឺខ្ញុំបានដកស្រង់ចេញពី website speed test រីឯ upload វិញគឺមានចាប់ពី 11-12 មេកាបីត per secondប៉ុន្តែបើធៀបទៅនឹងប្រទេសដទៃយើងប្រកាសជានៅលំដាប់ក្រោមដោយសារតែប្រទេសដទៃគេមានបច្ចេកវិទ្យាជឿនលឿនជាងយើងឆ្ងាយតែសម្រាប់ level របស់ប្រទេសយើងក៏មានប្រទេសនៅក្រោមប្រទេសយើងដែរអញ្ចឹងចង់ដឹងថាតើប្រទេសណាដែលមានល្បឿនអ៊ីនធឺណិតលឿនជាងគេនៅក្នុងតំបន់អាស៊ីនិងតំបន់អឺរ៉ុបព្រមទាំងនៅលើពិភពលោកអញ្ចឹងយើងទៅស្វែងរកទាំងអស់គ្នាជាដំបូងអ្នកទាំងអស់គ្នាត្រូវស្វែងយល់ពាក្យ megabit និង megabyte សិនបាទ megabit គឺខុសគ្នាជាមួយនឹង megabyte បាទ1 byte ស្មើនឹង 8 bit រីឯ mega នេះឧទាហរណ៍ថា megabit បានន័យថា1លាន bit រីឯ megabyte គឺ1លាន byte រាល់ internet speed គឺគេប្រើជាមួយនឹង megabit per second megabyte និង megabit យើងអាចសម្គាល់វាបានត្រង់អក្សរកាត់របស់វាបើ megabyte គឺវាអក្សរ m ធំអក្សរ b ធំរីឯ megabit អក្សរ m ធំនិងអក្សរ b តូចអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំដកស្រង់ចេញពីប្រភពនៃ website មួយចំនួនដូចជា speed test CAZ open signal និងប្រភពផ្សេងៗទៀតដែលមានទិន្នន័យប្រហាក់ប្រហែលគ្នានឹង website ដែលខ្ញុំដកស្រង់យកមកបង្ហាញនេះហើយខ្ញុំនឹងមានសំណួរមួយសួរទៅកាន់អ្នកទាំងអស់គ្នាតោះឥឡូវយើងមកចាប់ផ្ដើមជាមួយនឹងលេខ5បាទលេខ5គឺប្រទេសហូឡង់ប្រទេសហូឡង់គឺមានល្បឿនអ៊ីនធឺណិតដោនឡូតរហូតទៅដល់ 73 មេកាបីត per second upload speed រហូតទៅដល់16មេកាបីត per second បាទអញ្ចឹងបើសិនជាយើងចែកទៅវាស្មើនឹងបាទវាចិតស្មើនឹង10មេកាបីត per second ហើយអញ្ចឹងបើសិនជាយើងដោនឡូត file ដែលមានទំហំ100មេគឺយើងដោនឡូតត្រឹមតែ10វិនាទីតែប៉ុណ្ណោះវាពិតជាលឿនមែនទែនចំពោះ file ទំហំ 1GB យើង download ប្រើរយៈពេលត្រឹមតែ1នាទីកន្លះឯងអូខេឥឡូវយើងចូលមកដល់លេខ4លេខ4គឺប្រទេសควาตาបាទជាមធ្យមភាគគឺមានរហូតដល់89 Mbit per second គឺជិត90 Mbit per second ទៅហើយរីឯល្បឿន upload គឺមានរហូតដល់20 Mbit per second លេខ3គឺប្រទេសចិនដែលល្បឿន download រហូតដល់97 Mbit per second បាទដែលល្បឿន upload គឺមានរហូតដល់22 Mbit per secondបានអញ្ចឹង file ដែលមានទំហំ 1GB គឺយើង download តែ1នាទីបន្តិចតែប៉ុណ្ណោះអញ្ចឹងបើអ្នកទាំងអស់គ្នា download PUBG Mobile នៅក្នុងទូរស័ព្ទចំណាយពេលត្រឹមតែ1នាទីទៅ2នាទីគឺ download បានហើយបាទនេះគឺជាប្រទេសចិនដែលមានល្បឿនអ៊ីនធឺណិតលំដាប់លេខ3អញ្ចឹងចូលមកដល់លេខ2បាទលេខ2គឺបានទៅលើ United Arab Emirates បាទគឺប្រទេសអារ៉ាប់រួមបាទដែលល្បឿន download គឺមានរហូតដល់99 Mbit per second រីឯល្បឿន upload មានរហូតដល់24 Mbit per second គឺស្ទើរតែនឹង100 Mbit per second បាត់ទៅហើយបាទខ្ញុំជឿថាប្រហែលជាអាចពេលខ្លះ download រហូតដល់100 Mbit per second ផងអញ្ចឹងមុននឹងយើងចូលទៅដល់លេខ1បងប្អូនទាំងអស់គ្នាមកមើលល្បឿនអ៊ីនធឺណិតដែលនៅក្នុងតំបន់ South East Asia របស់យើងអូខេមជ្ឈមភាគនៃប្រទេសដែលមានល្បឿនលឿនជាងគេគឺប្រទេសសិង្ហបុរីនៅក្នុងតំបន់ South East Asiaបន្ទាប់មកម៉ាឡេស៊ីថៃឡែនវៀតណាមឥណ្ឌូនេស៊ីហ្វីលីពីនមីយ៉ាន់ម៉ាប្រ៊ុយណេកម្ពុជាឡាវនិងទីម័រអូខេអញ្ចឹងល្បឿននៅប្រទេសសិង្ហបុរីក៏មិនណយដែរគឺ70 Mbit per second បាទប្រទេសកម្ពុជាយើងគឺនៅលើប្រទេសឡាវនិងប្រទេសទីម័របាទទិន្នន័យនេះគឺខ្ញុំដកស្រង់ចេញពី website atlasandboots.com បាទការពុតប្រទេសសិង្ហបុរីគឺខ្ញុំបានទៅដល់ដែរហើយខ្ញុំក៏បានតេស្ត speed នៅក្នុងហើយដែរប៉ុន្តែសោកស្ដាយដែលខ្ញុំអត់បានថតបាទថតទុកជាឯកសារតែកាលនោះខ្ញុំទៅទិញស៊ីមនៅប្រទេសសិង្ហបុរីហ្នឹងហើយខ្ញុំបានបើកធ្វើការតេស្ត speed បាទគឺពិតជាលឿនរបស់គេមែនអញ្ចឹងសង្ឃឹមថាបច្ចេកវិទ្យានៃប្រទេសកម្ពុជារបស់យើងនឹងអាចរីកចម្រើនទៅមុខដូចគេដូចឯងដែរបាទ at least top 5នៅក្នុងតំបន់ South East Asia ខ្ញុំសង្ឃឹមថាអញ្ចឹងបាទពីព្រោះអីម្នាក់ៗត្រូវការអ៊ីនធឺណិតខ្លាំងមែនទែននៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងតើឥឡូវយើងចូលមកឆែកមើលលេខ1របស់យើងតើបានទៅលើប្រទេសណាបាទអញ្ចឹងប្រទេសដែលមានល្បឿន Mobile Internet លឿនជាងគេបំផុតនៅលើពិភពលោកគឺបានទៅលើប្រទេសកូរ៉េខាងត្បូង Congratulations បាទល្បឿនអ៊ីនធឺណិតគឺមានរហូតដល់100 Mbit per second ឡើងទៅ
រីឯល្បឿន upload គឺមានរហូតដល់17 megabit per second បាទសូមបញ្ជាក់ម្ដងទៀតគឺទិន្នន័យនេះគឺខ្ញុំបានមកពី website speed test និង website មួយចំនួនទៀតដែលមានលទ្ធផលប្រហាក់ប្រហែលទៅនឹង website ដែលខ្ញុំយកមកបង្ហាញនេះអញ្ចឹងបើសិនជាយើងចែកទៅ100 megabit per second គឺយើងអាច download 13 megabyte per second អញ្ចឹងសំណួរដែលខ្ញុំនឹងសួរទៅកាន់អ្នកទាំងអស់គ្នានៅចុងបញ្ចប់វីដេអូនេះចង់សួរថាបើសិននៅក្នុងដៃរបស់អ្នកទាំងអស់គ្នាទូរស័ព្ទរបស់អ្នកទាំងអស់គ្នាមានល្បឿនអ៊ីនធឺណិតរហូតដល់100 megabit per second ហើយដែលអាច download ទិន្នន័យដែលមានទំហំ1 GB ត្រឹមតែរយៈពេល1នាទីជាងតើអ្នកទាំងអស់គ្នានឹង download អ្វីមុនគេអញ្ចឹងអ្នកទាំងអស់គ្នាអាច comment ឆ្លើយនៅក្រោមវីដេអូនេះបានហើយកុំភ្លេចចុច share វីដេអូនេះទៅកាន់មិត្តភ័ក្តិអ្នកទាំងអស់គ្នារីឯអ្នកដែលទស្សនានៅលើ YouTube សូមចុច subscribe នៅខាងក្រោមហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នាម្ដងទៀតនៅវីដេអូក្រោយបាយបាយ